បាទសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះគឺជារបៀបនៃការប្រើប្រាស់កម្មវិធី Google Map បាទការប្រើប្រាស់ Map ក្នុងការចង្អុលបង្ហាញផ្លូវនៅពេលដែលយើងធ្វើដំណើរបាទទៅទីណាមួយបាទអញ្ចឹងជាដំបូងបងប្អូនទាំងអស់គ្នាត្រូវបើកបាទទីតាំងរបស់បងប្អូនទាំងអស់គ្នាសិនមកបាទអូសពីលើមកយើងចុចកន្លែង location បាទចុចកន្លែង location ហើយបាទយើងចូលទៅក្នុងកម្មវិធី Map ទាំងអស់គ្នាបាទគឺកម្មវិធីមួយនេះដែលមាននៅលើទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាបាទយើងចុចមកបាទរងចាំបន្តិចចឹងមកដល់កន្លែងនេះចឹងបងប្អូនលេខមើលខាងក្រោមបាទកន្លែងនេះបាទកន្លែងពណ៌បៃតងបាទកន្លែងនេះចឹងបងប្អូនចុចកន្លែងមកបាទរងតិចបងកន្លែងមើលខាងលើនេះគឺជាដាក់ថាយក location ចឹងគឺជាទីតាំងរបស់បងប្អូនហើយខាងក្រោមនេះខាងក្រោមនេះគឺយើងជ្រើសរើសទីតាំងដែលយើងចង់ទៅបាទអញ្ចឹងយើងចុចកន្លែង choose location ហ្នឹងមកបាទអញ្ចឹងបងប្អូនវាយមកកន្លែងហ្នឹងយើងចង់ទៅណាបាទឧទាហរណ៍ដែលយើងទៅប្រាសាទអង្គរវត្តបាទទៅលេងប្រាសាទអង្គរវត្តបាទប្រាសាទអង្គរវត្តបាទនេះខាងលើនេះចេញមកអញ្ចឹងយើងចុចទៅនឹងមកបាទនេះគឺចង្អុលបង្ហាញទៅហើយបាទអញ្ចឹងខាងក្រោមនេះគឺបានបញ្ជាក់ពីគីឡូហើយនឹងចំនួនម៉ោងដែលយើងធ្វើដំណើរអញ្ចឹងចម្ងាយបាទបញ្ជាក់ពីទីតាំងរបស់ខ្ញុំបានបង្ហាញនេះទៅគឺចម្ងាយ275គីឡូបាទចំណាយរយៈពេល4ម៉ោងជាបាទហើយកន្លែងប៊ូតុង start កន្លែងនេះគឺដើម្បីលម្អិតពីការបញ្ជាក់ពីភ្លឺនៃការធ្វើដំណើររបស់បងប្អូនបាទយើងចុច start ហ្នឹងទៅបាទពេលចុច start ហើយយើងអាចចេញដំណើរបានបាទចេញដំណើរទៅតាមកន្លងផ្លូវបាទនៃកំពស់ Q ដែលយើងដែលកម្មវិធី Map ដែលបានចង្អុលបង្ហាញហ្នឹងបាទអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនអាចជួយចុច share ឬក៏ like ម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត